គាត់នៅសម្អាតបាកាយមិនថ្ងៃហើយនេះទៅបានប៉ណ្ណេះបងហ្នឹងហើយមិនថ្ងៃហើយអឺចាប់មកជួននេះកាយទាំងអស់មកបងហ lọc men băng một tịch នេះបុគ្គលិកខាងក្រុមហ៊ុនសម្បាឋានក្រុងសៀមរាបកំពុងកាយកផ្លោកចេញពីតាមប្រព័ន្ធលូនៅផ្លូវកបាត់ក្រុងនៅនេះគេហៅភូមិមណ្ឌលវត្តចោផ្លូវកបាត់ក្រុងកែងវត្តចោវត្តចោកែងផ្លូវកែងសាលាវិប្រាយនេះគាត់សម្អាតប្រហែលថ្ងៃនេះទៅបានប៉ុណ្ណេះ